បដិវត្តរុស្ស៊ីនៅឆ្នាំ1917មិនមែនមានតែមួយទេតែមានរហូតដល់ទី2លើកគឺបដិវត្តខែកុម្ភៈនិងបដិវត្តខែតុលាមូលហេតុដែលនាំឲ្យមានបដិវត្តទាំងនេះគឺការចេញពីនយោបាយក្នុងស្រុករបស់រុស្ស៊ីផងនិងចេញពីសង្គ្រាមលោកលើកទី1ផងកាលនៅត្រឹមឆ្នាំ1917រុស្ស៊ីគឺជាអាណាចក្រដែលមានដែនដីយ៉ាងធំល្វឹងល្វើយមានសន្ធឹងចាប់តាំងពីប៉ូឡូញរហូតដល់ឆ្នេរសមុទ្រ Pacific ហើយមានប្រជាជនសរុបរហូតដល់ទៅប្រមាណជា180លាននាក់ដែលមានសាសនាភាសានិងវប្បធម៌លាយចម្រុះគ្នាដែលបង្កជាបញ្ហាស្មុគស្មាញក្នុងការគ្រប់គ្រងលើពីនេះទៅទៀតប្រជាជនរុស្ស៊ីភាគច្រើនគឺជាកសិករនិងកម្មករក្រីក្រហើយមិនសប្បាយចិត្តនឹងនយោបាយសេដ្ឋកិច្ចព្រមទាំងរបៀបរបបដឹកនាំតាមបែបផ្ដាច់ការរបស់ស្ដេចសានីកូឡាទី2បន្ថែមពីលើបញ្ហាដែលមានស្រាប់សង្គ្រាមលោកលើកទី1គឺជាកត្តាដ៏សំខាន់មួយទៀតដែលជំរុញឲ្យចលនាប្រឆាំងនឹងស្ដេចសាកាន់តែមានសន្ទុះខ្លាំងឡើងសង្គ្រាមបានធ្វើឲ្យសេដ្ឋកិច្ចរបស់រុស្ស៊ីធ្លាក់ចុះដុនដាបកាន់តែខ្លាំងយុវជនក្មេងៗដែលពេញកម្លាំងធ្វើការត្រូវរដ្ឋាភិបាលកេនយកទៅធ្វើទាហានដែលក្នុងចំណោមនោះប្រមាណជា2លានអ្នកត្រូវបាត់បង់ជីវិតហើយពី3លានទៅ4លានអ្នកត្រូវរងរបួសប្រជាជនរុស្ស៊ីភាគច្រើនបានទម្លាក់កំហុសទៅលើស្ដេចសាថាជាអ្នកនាំរុស្ស៊ីឲ្យចូលទៅក្នុងភ្នក់ភ្លើងសង្គ្រាមដ៏មហន្តរាយនេះចលនាប្រឆាំងនិងស្ដេចសាក៏ចាប់ដើមផ្ទុះឡើងជាពិសេសគឺការចាប់រីដោះដាលនៃចលនាកុម្មុយនីស្តនៅក្នុងចំណោមកម្មករនៅដើមឆ្នាំ1917កម្មករនៅតាមបណ្ដារោងចក្រនៅក្នុងរាជធានីពេត្រូក្រាតបច្ចុប្បន្នគឺទីក្រុងសាំងពេតេស្បូបាននាំគ្នាធ្វើកោតកម្មនិងបដកម្មជាបន្តបន្ទាប់ហើយនៅថ្ងៃទី23ខែកុម្ភៈបើគិតតាមប្រតិទិនរុស្ស៊ីត្រូវនឹងថ្ងៃទី8ខែមីនាឆ្នាំ1917គិតតាមប្រតិទិនសកលពិធីជួបជុំនៅវិអបអធិវាសិទ្ធិនារីអន្តរជាតិក៏បានក្លាយទៅជាបដកម្មប្រឆាំងនឹងស្ដេចសាបដកម្មនេះត្រូវទទួលរងនឹងការបង្ក្រាបពីសំណាក់កម្លាំងប៉ូលីសក៏ប៉ុន្តែការបង្ក្រាបនេះមិនបានធ្វើឲ្យចលនាប្រឆាំងត្រូវថមថយនោះទេតែផ្ទុយទៅវិញមានតែកើនឡើងកាន់តែខ្លាំងរហូតរៀបដាល់ទៅជាចលនាបាបោកាន់តែធំដែលមានការចូលរួមពីសំណាក់មហាជនពីគ្រប់ស្រទាប់ដែលក្នុងនោះក៏រួមមានទាំងគ្រូបង្រៀននិងសិស្សានុសិស្សផងដែរប្រជុំមុខនឹងចលនាបាបោនេះនៅថ្ងៃទី11ខែមីនាស្ដេចសាបានចេញបញ្ជាឲ្យកងទ័ពចេញធ្វើប្រតិបត្តិការជំនួសកម្លាំងប៉ូលីសដើម្បីធ្វើការបង្ក្រាបបាតកម្មប្រឆាំងទាហានមួយចំនួនបាននាំគ្នាចេញបង្ក្រាបបាតកោតាមបញ្ជាក៏ប៉ុន្តែទាហានមួយផ្នែកធំមិនស្ដាប់បញ្ជាហើយបាននាំគ្នាបដិខ្លួនទៅចុះចូលជាមួយនឹងក្រុមបះបោទៅវិញនៅថ្ងៃទី12ខែមីនាកងទ័ពនិងកម្មកររុស្ស៊ីក៏បានរួមគ្នាឡើងបង្កើតឡើងវិញនៅក្រុមប្រឹក្សាមួយដែលគេឲ្យឈ្មោះថាសូវៀតពេត្រូក្រាតសូវៀតជាភាសារុស្ស៊ីមានន័យថាក្រុមប្រឹក្សាប៉ុន្មានថ្ងៃក្រោយមកទៀតរដ្ឋាភិបាលរុស្ស៊ីត្រូវបង្ខំចិត្តរំលាយខ្លួនចោលហើយជំនួសមកវិញដោយរដ្ឋាភិបាលបណ្ដោះអាសន្នមួយដែលសុខចិត្តចែករំលែកអំណាចជាមួយនឹងសូវៀតពេត្រូក្រាតដែលតំណាងឲ្យចលនាប្រឆាំង3ថ្ងៃក្រោយមកទៀតគឺនៅថ្ងៃទី15ខែមីនាឆ្នាំ1917ស្ដេចសានីកូឡាទី2របស់រុស្ស៊ីក៏បានដាក់រាជដែលនាំទៅដល់ការដួលរលំជាស្ថាពរនៃរបបរាជានិយមនៅរុស្ស៊ីនៅក្រៅបដិវត្តខែកុម្ភៈអំណាចនៅរុស្ស៊ី
្រូវស្ថិតនៅក្រោមការគ្រប់គ្រងរួមគ្នារវាងរដ្ឋាភិបាលបណ្ដោះអាសន្ននិងសូវៀតពេត្រូក្រាតដែលនៅពេលនោះមានទំនង់ជាគណៈបក្សសង្គមនិយមក៏ប៉ុន្តែប៉ុន្មានខែក្រោយមកនៅខែតុលាឆ្នាំ1917បដិវត្តន៍ថ្មីមួយទៀតក៏បានកើតមានឡើងគឺបដិវត្តន៍កុម្មុយនីស្តដឹកនាំដោយលេនីន Vladimir Lenin ដែលរស់នៅមានរដ្ឋាភិបាលខ្លួននៅក្នុងប្រទេសស្វីសបានធ្វើដំណើរត្រឡប់មកក្នុងប្រទេសរុស្ស៊ីវិញប្រមាណជាមួយខែក្រោយបដិវត្តន៍ខែកុម្ភៈនៅពេលមកដល់រុស្ស៊ីភ្លាមលីនីនចាប់ផ្ដើមចេញមកប្រឆាំងនឹងរដ្ឋាភិបាលបណ្ដោះអាសន្នរបស់រុស្ស៊ីដែលកើតចេញពីបដិវត្តន៍ខែកុម្ភៈលីនីនបានរិះគន់រដ្ឋាភិបាលបណ្ដោះអាសន្ននេះថាជារដ្ឋាភិបាលដែលបន្តដឹកនាំដោយពួកវណ្ណៈសក្តិភូមិហើយបានទាមទារឲ្យបង្កើតរដ្ឋាភិបាលថ្មីមួយផ្សេងទៀតដែលដឹកនាំផ្ទាល់ដោយកងទ័ពកម្មករនិងកសិកររុស្ស៊ីនៅថ្ងៃទី10ខែតុលាបើគិតតាមប្រតិទិនរបស់រុស្ស៊ីគណៈមជ្ឈមនៃបក្សកុម្មុយនីស្តដែលនៅពេលនោះមានឈ្មោះថាគណៈបក្សបូលស៊ីវិកដឹកនាំដោយលីនីនបានសម្រេចបង្កើតចលនាតស៊ូប្រដាប់អាវុធដើម្បីផ្ដួលរំលំរដ្ឋាភិបាលនៅយប់ថ្ងៃទី24ឈានចូលដល់ថ្ងៃទី25ខែតុលាកងកម្លាំងប្រដាប់អាវុធរបស់បូលស៊ីវិកដឹកនាំដោយលីអង់ត្រូស្គីបានសម្រុកចូលកាន់កាប់វិមានរដ្ឋាភិបាលនៅក្នុងទីក្រុងពេត្រូក្រាតដោយសឹងតែគ្មានការផ្ទុះអាវុធតទៅសោះដោយសារតែនៅពេលនោះកងកម្លាំងរដ្ឋាភិបាលបណ្ដោះអាសន្នបាននាំគ្នាដកខ្លួនថយមិនប្រយុទ្ធរដ្ឋាភិបាលបណ្ដោះអាសន្នត្រូវដួលរលំរដ្ឋាភិបាលថ្មីមួយទៀតត្រូវបានបង្កើតឡើងហើយ Vladimir Lenin ក៏បានក្លាយទៅជាប្រមុខដឹកនាំប្រទេសកុម្មុយនីស្តដំបូងបង្អស់នៃប្រវត្តិសាស្ត្ររបស់ពិភពលោកព្រឹត្តិការណ៍ថ្ងៃទី25ខែតុលាឆ្នាំ1917ត្រូវបានបក្សកុម្មុយនីស្តសូវៀតចាត់ទុកថាជាបដិវត្តន៍ដែលគេហៅថាបដិវត្តន៍ខែតុលាក៏ប៉ុន្តែមានអ្នកខ្លះទៀតជាពិសេសអ្នកប្រឆាំងនឹងក្រុមបូលស៊ីវិកចាត់ទុកហេតុការណ៍នេះថាជាការធ្វើរដ្ឋប្រហារដណ្ដើមអំណាចដោយខុសច្បាប់ចលនាប្រឆាំងនឹងរដ្ឋាភិបាលកុម្មុយនីស្តរបស់លេនីនក៏បានចាប់ទុះឡើងរហូតរាលដាលទៅជាសង្គ្រាមស៊ីវិលសង្គ្រាមស៊ីវិលដែលបានបណ្ដាលឲ្យមនុស្សប្រមាណជាមួយលានអ្នកត្រូវបាត់បង់ជីវិតដែលនៅក្នុងនោះមានមួយផ្នែកធំជាកងកម្លាំងប្រដាប់អាវុធដែលស្លាប់នៅក្នុងសមរភូមិនិងមួយផ្នែកទៀតគឺជាប្រជាជនធម្មតាដែលត្រូវប៉ូលីសសង្កាត់កុម្មុយនីស្តចាប់ខ្លួនយកមកធ្វើទរណកម្មសួរចម្លើយនិងសម្លាប់ចោលដោយចោទថាជាខ្មាំងរបស់បដិវត្តន៍នៅឆ្នាំ1922សង្គ្រាមស៊ីវិលរុស្ស៊ីត្រូវបញ្ចប់ក្រុមបូលស៊ីវិករបស់លេនីនគឺជាអ្នកទទួលជោគជ័យហើយសហភាពសូវៀតក៏ត្រូវបានបង្កើតឡើងនៅពេលនោះ